សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះ Channel ឱសថធម្មជាតិរុនទេ2សូមចែករំលែកនៅចំណេះដឹងទាក់ទងទៅនឹងរុក្ខជាតិដើមត្បាល់កិនដែលអាចជួយព្យាបាលទាក់ទងទៅនឹងស្ត្រីទាស់សរសៃបើន័យថាគាត់ឆ្លងទន្លេហើយមានកូនខ្ចីអីចឹងទៅហើយគាត់ខំប្រឹងធ្វើការងារធ្ងន់ធ្ងន់ចឹងណាលើកដាក់លីសែងរិចពុនអីយ៉ាងម៉េចទៅជាកប់សរសៃទៅជាទាស់សរសៃខ្ចីហ្នឹងបណ្ដាលធ្វើឲ្យចុករយសពូនដៃជើងចុកឈឺចង្កេះឈឺខ្នងចុកទ្រូងអីចឹងណាហ្នឹងហើយមិនស្រួលក្នុងក្នុងខ្លួនទេហើយអារម្មណ៍ហ្នឹងក៏មានអារម្មណ៍មួម៉ៅច្រើនរវើរវាយច្រើនអីចឹងទៅឬមួយក៏បងប្អូនជាបរិសនឹងក៏ដោយដែលមានបញ្ហាធ្វើការងារធ្ងន់ធ្វើការងារធ្ងន់លើកដាក់លីសែងអីធ្ងន់ធ្ងន់ចឹងទៅបណ្ដាលឲ្យជាប់សរសៃឬក៏កប់សរសៃណាចុកចង្កេះចុកខ្នងឈឺដៃឈឺជើងចុកទ្រូងអីយ៉ាងណាអញ្ចឹងបងប្អូនតាមដានទាំងអស់គ្នាទៅដើម្បីដឹងគុណសម្បត្តិនៃការប្រើប្រាស់នៃរុក្ខជាតិឱសថនេះហើយក៏ដូចជារូបមន្តឱសថក្នុងការព្យាបាលទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នានេះជាដើមត្បាល់កិនដែលលោកគ្រូពងថតនេះណាដើមត្បាល់កិននេះវាមានរាងសន្តានជាចលព្រឹកតូចតូចទេហ្នឹងហើយជាចលព្រឹកតូចតូចដែលមានកម្ពស់ចាប់ពី1ម៉ែត្រដល់1ម៉ែត្រកន្លះអញ្ចឹងណាអញ្ចឹងមិនមែនជាដើមខ្ពស់ធំអីទេដើមតូចតូចទេហើយស្លឹកវារាងឆែកបន្តិចដូចបេះដូងអញ្ចឹងហើយផ្កាវារាងពណ៌លឿងផ្កាស្អាតហើយស្លឹកវារាងរោមតិចតិចអញ្ចឹងណាជាពិសេសគឺបងប្អូនអាចសម្គាល់បានថាផ្កាវារាងមូលពណ៌លឿងស្រស់ស្អាតមើលទៅប៉ិនប៉ិនកូនដៃប៉ិនប៉ិនមេដៃយើងហ្នឹងណាហើយស្លឹកវារាងឆែកមានរោមតិចតិចស្តៀងដូចបេះដូងអញ្ចឹងដែរហើយផ្លែរបស់វាបងប្អូនមើលផ្លែរបស់វាគឺដូចដូចជាងត្បាល់កិនណាត្បាល់កិនពីសម័យដើមដែលចាស់ចាស់យើងយកមកកិនស្រូវកិនអីនោះអញ្ចឹងផ្លែវាដូចជាត្បាល់កិនអញ្ចឹងឯងអញ្ចឹងបានគេឲ្យឈ្មោះថាដើមត្បាល់កិនដោយសារតែផ្លែវានឹងមានសន្ទាប់សន្ទាប់ដូចត្បាល់កិនដែរដើមត្បាល់កិននេះជាប្រភេទដើមឈើដែលដុះដោយខ្លួនឯងទេតាមភូមិតាមស្រុកតាមផ្លូវតាមមាត់ទន្លេមាត់អីហ្នឹងច្រើនតែមានដាំដុះហើយវាបន្តពូជដោយគ្រាប់របស់វាហ្នឹងហើយកណាផ្លែវាខ្ចីរៀងខៀវខៀវប៉ុន្តែពេលផ្លែទុំរៀងកម្ៅកម្ៅហ្នឹងហើយមានសន្ទាប់ច្រើននេះដូចក្នុងរូបភាពអញ្ចឹងណាហើយដើមត្បាល់កិននេះយើងយកមកប្រើជាឱសថជារូបមន្តឱសថក្នុងការជួយព្យាបាលទាក់ទងទៅនឹងជំងឺស្ត្រីទាស់សរសៃឬក៏ដូចជាថាកប់សរសៃអីចឹងណាហ្នឹងហើយអញ្ចឹងរូបមន្តដែលលោកគ្រូនឹងបង្ហាញនេះវាមាន9មុខហើយក្នុង9មុខហ្នឹងបងប្អូនអាចរកបានរកបានត្រឹមតែ5មុខឬក៏6មុខក៏បានដែរប្រសិនបើដើមឈើខ្លះបងប្អូនពិបាករកអញ្ចឹងអញ្ចឹងរកបានត្រឹមតែ5មុខអីទៅហ្នឹងហើយហើយជាពិសេសគឺដើមឈើដែលមានសារៈសំខាន់ជាមេថ្នាំនៅក្នុងក្នុងឱសថនឹងអញ្ចឹងណាចាំលោកគ្រូនឹងបង្ហាញប្រាប់តាមក្រោយហ្នឹងហើយអញ្ចឹងរុក្ខជាតិទាំង9មុខនោះទី1គឺមានដើមត្បាល់កិនដែលបងប្អូនឃើញក្នុងរូបភាពនឹងស្រាប់ហើយដើមត្បាល់កិនណាត្បាល់កិននេះយើងយកដើមវាឬក៏យកឫសវាក៏បានអញ្ចឹងទី1គឺដើមត្បាល់កិនហើយដើមទី2គឺដើមទៀបបាយដើមទៀបបាយដើមទី3គឺដើមទ្រនំកំភេមណាទី4គឺដើម3សន្លឹកឯទី5គឺដើមខ្ទុំទី6គឺដើមម្ដេញមាសទី7គឺដើមដោះគុណឬក៏វល្លិដោះគុណទី8គឺដើមអង្គាបោះណាផ្ការាងសសផ្កាអង្គាបោះហ្នឹងឯទី9គឺដើមពូដើមពូហ្នឹងយកឫសវាទេអញ្ចឹង9មុខនេះលោកគ្រូនឹងលម្អិតបន្ថែមដើម្បីឲ្យបងប្អូនយល់ដឹងអំពីការប្រើប្រាស់ទាំងអស់គ្នាអញ្ចឹងសម្រាប់ដើមត្បាល់កិននេះបងប្អូនមុខទី1ដើមត្បាល់កិននេះបងប្អូនយកឫសវាក៏បានយកដើមវាក៏បានដែរនឹងប្រសិនបើពិបាករកឫសអីទេយើងយកដើមអញ្ចឹងយកដើមត្បាល់កិនមកខ្ទង់កន្លះគីឡូអីចឹងណាយកច្រើនតិចទៅយើងខ្ជិលកាប់ច្រើនដងខ្ជិលរច្រើនដងហ្នឹងហើយរតែម្ដងគឺល្មមមកជារោគារបស់យើងតែម្ដងហ្នឹងហើយតកតងទៅនឹងជំងឺទាស់សរសៃហ្នឹងអញ្ចឹងយើងអាចយកដើមវាឬក៏យកឫសវាក៏បានហ្នឹងសម្រាប់ដើមត្បាល់កិនយកកន្លះគីឡូអីមកកាប់វាច្រាមបានកន្លះគីឡូអីចឹងណាទី2គឺដើមទៀបបាយដើមទៀបបាយដែលដុះតាមភូមិតាមស្រុកហ្នឹងតាមផ្ទះយើងអីយើងច្រើនតែទទួលទានហ្នឹងណា ដើមទៀបបាយដើមទៀបបាយនេះយើងមិនមែនយកដើមក៏ក៏មិនមែនយកស្លឹកវាដែរគឺយកសម្បកវាយកសម្បកហ្នឹងមិនមែនយកសម្បកផ្លែណាបងប្អូនគឺយកសម្បកដើមណាយកសម្បកដើមទៀបបាយអញ្ចឹងយើងសកសម្បកវាប្រហែលជាកន្លះគីឡូដែរមកយកមកហាន់វាតូចៗល្អិតល្អិតទៅដើម្បីហាលថ្ងៃឲ្យស្ងួតហ្នឹងហើយកន្លះគីឡូហ្នឹងបន្ទាប់មកទៀតទី3គឺដើមទ្រនំកំភេមដើមទ្រនំកំភេមហ្នឹងច្រើនតែដុះនៅតាមតំបន់ដីខ្សាច់ហ្នឹងហើយប្រភេទដីខ្សាច់វាច្រើនតែដុះឲ្យទ្រនំកំភេមហ្នឹងឬក៏តំបន់ខ្លះវាដុះតាមតំបន់លិចទឹកអីចឹងដែរដីលិចទឹកណាដីព្រែកដីអូដីបឹងដីលិចទឹកលិចទឹកហ្នឹងច្រើនតែដុះទ្រនំកំភេមដែរហើយទ្រនំកំភេមនេះជាដើមឈើមួយយ៉ាងដែលសត្វកាភេមវាតែងតែទុំនៅរស់នៅវារស់នៅកន្លែងលើដើមឈើហ្នឹងឬក៏វាទុំតែដើមលើដើមហ្នឹងបានគេឲ្យឈ្មោះថាដើមទ្រនំកំភេមដោយសារតែកាភេមវារស់នៅអាស្រ័យដើមឈើហ្នឹងអញ្ចឹងដើមទ្រនំកំភេមនេះមកមុខទៅហើយយើងយកដើមវាអញ្ចឹងដើមទ្រនំកំភេមយើងយកដើមវាប្រហែលជាកន្លះគីឡូណាប្រហែលកន្លះគីឡូក៏បាន1គីឡូក៏បានដែរហ្នឹងហើយទ្រនំកំភេមទី4គឺដើម3សន្លឹកដើម3សន្លឹកហ្នឹងគឺយើងយកដើមវាដូចទ្រនំកាភេមដែរហើយ3សន្លឹកហើយនឹងទ្រនំកាភេមនេះវាស្តៀងគ្នាទេហ្នឹងហើយវាច្រើនតែដុះក្បែរក្បែរគ្នាដែរហ្នឹងហើយហើយទី5គឺដើមខ្ទុំដើមខ្ទុំនេះវាមានពីរប្រភេទមានខ្ទុំតូចនិងខ្ទុំធំអញ្ចឹងបងប្អូនយកខ្ទុំមួយណាក៏បានដែរអញ្ចឹងយកសម្បកវាណាមិនមែនយកដើមមិនមែនយកស្លឹកទេគឺយកសម្បកខ្ទុំសម្បកខ្ទុំហ្នឹងយើងយកឲ្យបានកន្លះគីឡូទៅហ្នឹងហើយសម្បកខ្ទុំទី6គឺដើមម្ដេញមាសដើមម្ដេញមាសនេះគឺយើងយកឫសរបស់វាយើងយកឫសម្ដេញមាសឲ្យបានកន្លះគីឡូអញ្ចឹងណាម្ដេញមាសហ្នឹងគឺឫសរបស់វាហ្នឹងពណ៌ដូចមាសអញ្ចឹងឯងពណ៌ស្អាតដូចមាសអញ្ចឹងហើយទទួលទានទៅគេថាធ្វើឲ្យសាច់ចាំអីចឹងណាសាច់ស្រស់ថ្លាស្អាតអីចឹងទៅអញ្ចឹងម្ដេញមាសគឺយើងយកឫសវាឯវដោះគុណវដោះគុណគឺយើងយកដើមវាតែម្ដងហើយវដោះគុណនេះយើងដាក់ប្រហែលជា2ខាំទៅបានដែរហ្នឹងហើយកុំប្រើច្រើនពេកដោយសារតែវដោះគុណវាក្តៅអញ្ចឹងយើងប្រើវដោះគុណត្រឹមតែ2ខាំទៅបានហ្នឹងហើយឯអង្គាបោះដើមអង្គាបោះនេះយើងយកឫសវាឬអង្គាបោះហ្នឹងយើងយកកន្លះគីឡូដែរទៅហើយបន្ទាប់មកយើងយកដើមពោដើមពោនេះយើងយកឫសយកឫសពោពោយើងដុះតាមភូមិតាមដីដែលគេទុកចោលដីបឹងដីអីដីទួលអីចឹងណាចឹងមានច្រើនមានដុះដើមពោនឹងដើមពោនឹងយើងយកឫសវាបងប្អូនគាស់វាឫសវាបានកន្លះគីឡូដែរទៅអញ្ចឹងបន្ទាប់ពីយើងបានវត្ថុធាតុទាំងអស់គ្រប់ចំនួនហើយយើងយកមកចិញ្ច្រាំចិញ្ច្រាំវាឲ្យម៉ត់ប៉ិនកូនដៃអីចឹងណាបន្ទាប់មកយើងដាក់លាយចូលគ្នាទៅហើយយកទៅហាលទៅហើយប្រសិនបើក្នុងចំណោម9មុខហ្នឹងបងប្អូនរកមិនបានគ្រប់ទាំងអស់ទេបងប្អូនរកបានត្រឹមតែ5មុខឬក៏4មុខអីក៏បានដែរហ្នឹងហើយដូចថាដើមត្បាល់កិនហ្នឹងត្រូវមានដើមត្បាល់កិនហ្នឹងដើម3សន្លឹកដើមខ្ទុំហ្នឹងហើយឬក៏ដើមទ្រនំកំភេមអាហ្នឹងយ៉ាងអន់ណាក៏ត្រូវមានប៉ុណ្ណឹងដែរណាបើសិនជាមិនបានគ្រប់ទាំងអស់ទេបានត្រឹមតែប៉ុណ្ណឹងក៏បានដែរជាពិសេសគឺសម្បកខ្ទុំហើយនឹងដើមត្បាល់កិនដើម3សន្លឹកហ្នឹងហើយបន្ទាប់ពីយើងបានវត្ថុធាតុទាំងអស់គ្រប់ចំនួនហើយបងប្អូនយកមកការពារចិញ្ច្រាមវាហាលទៅតទៅហាលវាស្ងួតហើយដាក់វាច្បល់ចូលគ្នាឲ្យសពមុខទៅទាំង9មុខហ្នឹងឬក៏បងប្អូនមានតែ5មុខដាក់5មុខអញ្ចឹងទៅក៏បានដែរសំខាន់ឲ្យមានសម្បកខ្ទុំកុំឲ្យអត់សម្បកខ្ទុំហ្នឹងហើយហើយដាក់ច្បល់គ្នាហាលវាស្ងួតបន្ទាប់មកបងប្អូនយកវាមកក្តាប់មកដាំទឹក2លីត្រដាក់រុក្ខជាតិវត្ថុធាតុឱសថហ្នឹងមួយក្តាប់ទៅមួយក្តាប់ធំមិនណាបន្ទាប់មកយើងដាក់លាយទឹកចំនួន2លីត្រទៅ2លីត្រកន្លះហ្នឹងហើយដាក់ដើមមួយកំសៀវទៅដាំវាពុះទៅកាលណាបងប្អូនទុកដាក់វាបិទភ្លើងបិទអីត្រឹមត្រូវទៅហើយដាក់វាទៅលើភ្លើងមកទុកវារៀងត្រជាក់ល្មមអញ្ចឹងណាហើយបងប្អូនចាក់ទឹកហ្នឹងហូបទៅហូបហ្នឹងមិនកំណត់ទេបើសិនជាបងប្អូនអាចហូបអស់2លីត្រនៅក្នុងមួយថ្ងៃក៏ហូបអស់2លីត្រហ្នឹងទៅអស់ហើយយើងដាំទៀតអញ្ចឹងណាអញ្ចឹងយើងប្រើទឹកថ្នាំហ្នឹងជំនួសឲ្យទឹកធម្មតាណាប្រើទឹកថ្នាំហ្នឹងជំនួសឲ្យទឹកធម្មតាដែលយើងហូបទទួលទានប្រចាំថ្ងៃអញ្ចឹងដាំវាអស់ជាតិវាម្ដងអញ្ចឹងទៅបងប្អូនដាំដាំម្សាទៀតដាំម្សាទៀតទៅមើលថាវាពុះហើយវាល្មមហូបបានហើយហូបទៅអស់ជាតិថ្នាំហ្នឹងម្ដងពីរដងហើយបងប្អូនដូរថ្នាំនឹងចោលទៅដូរថ្នាំម្ដងចោលអញ្ចឹងណាដូរថ្នាំចោលទៅដាក់ថ្នាំថ្មីមកដាក់មកក្តាប់ទៀតមកហើយដាក់ទឹកថ្មីមកដាំរបៀបហ្នឹងរយៈពេល2ដងណាដាំបាន2ដងបងប្អូនដូរថ្នាំនឹងចោលទៅដាក់ថ្នាំថ្មីទៀតមកដាំបាន2ដង ដូរថ្នាំនឹងចោលដាក់ថ្នាំថ្មីទៀតមករយៈពេល2ដង2ដងអញ្ចឹងណាដើម្បីឲ្យជាតិសកម្មថ្នាំហ្នឹងវានៅចេញបានល្អ ខៀវមិនវិញ ប្រសិនបើយើងដាំយូរពេក3 4ដងធ្វើឲ្យជាតិសកម្មថ្នាំហ្នឹងវាអស់ជាតិហើយហ្នឹងហើយទឹកហ្នឹងវាលែងសូវមានជាតិថ្នាំហើយអញ្ចឹងដាំត្រឹមតែ2ដងបានហើយបងប្អូនហូបរបៀបហ្នឹងរហូតដល់អាការៈនៃជំងឺយើងហ្នឹងវាមានការធូរស្រាលឬក៏ឬវាជាហើយលែងមានការចុកចាប់លែងមានការតឹងទ្រូងណែនទ្រូងចុកក្នុងទ្រូងហើយលែងឈឺសន្លាក់ឈឺចង្កេះអីហើយបងប្អូនជប់ប្រើទៅហ្នឹងហើយ អញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងទេអរគុណច្រើនដែលបងប្អូនបានទស្សនានៅវីដេអូនេះរហូតដល់ចប់ហើយសូមជួយ Subscribe នៅ Channel នេះផងដើម្បីបាននៅចំណេះដឹងទាក់ទងទៅនឹងរុក្ខជាតិឱសថនៃប្រជាណាចក្រកម្ពុជានៃយើងសូមជូនពរបងប្អូនទាំងអស់គ្នាឲ្យមានលាភមានជ័យសំណាងល្អចម្រុងចម្រើននៅក្នុងអាជីវកម្មក្នុងការងារក្នុងជីវិតប្រចាំថ្ងៃរៀងៗខ្លួនសូមអរគុណច្រើន។